សួស្តីអ្នកទាំងអស់គ្នាដែលស្នើសុំរៀនបញ្ចុះតម្លៃផ្សេងផ្សេងនេះគឺជាផេករបស់ខ្ញុំណាជំនាញផេកផ្លូវការរបស់ខ្ញុំហើយខ្ញុំតែងតែខុសនៅមេរៀនក៏ដូចជាការធ្វើការបង្ហាញពីការជួចជុលក៏ដូចជាការប្រកាសសម្រាប់ឲ្យអ្នកដែលចង់រៀនគាត់ចូលរៀនជាមួយខ្ញុំតាមរយៈ Telegram បងប្អូនខ្លះក៏គាត់ចេះទៅអ្នកខ្លះទៀតក៏អត់ចេះទៅតែតងនឹងរបៀបរៀនណាបើសិនជាយើងអត់ចេះរៀនតាមរយៈវីដេអូទីថាវីដេអូនេះខ្ញុំប្រាប់ពីរបៀបដោះនេះចឹងដោះហើយដាក់អញ្ចឹងបើយើងមើលធ្វើតាមម្ដងវាប្រកាសជាអត់បានស្អាតដូចខ្ញុំធ្វើទេក៏ប៉ុន្តែយើងធ្វើម្ដងហើយម្ដងទៀតចឹងណាអញ្ចឹងបងប្អូនដែលសុំរៀនតម្លៃគៀបទៀតហ្នឹងគឺចូលទៅ save page ខ្ញុំនឹងមួយទៅហើយ like មួយទៅ comment ស្នើសុំទៅខ្ញុំឲ្យហើយព្រោះសេដ្ឋកិច្ចឥឡូវវាពិបាករស់មិនថាខ្ញុំមិនថាគេទេបរិការខ្ញុំច្រើនតែក៏វាមានការរអាក់រអួលខ្លះតើតនឹងការកម្ងងគ្រឿងពេលខ្លះខ្វះគ្រឿងក៏អីដែរវាមិនរលូនទេគាត់ថាខ្ញុំធ្វើបានច្រើនអញ្ចឹងវាមិនសូវប៉ះពាល់ច្រើនដូចនេះការងារកុងទ័រវាធ្វើទៅហើយការងារកុងទ័រជាច្រើនការងារ power supply អាភិជាគឺខ្ញុំទទួលបានបតមែនបតច្រើនយើងជួសជុលមិនថាបតបដិខាស្អីទេគឺខ្ញុំធ្វើឲ្យវាមានជោគជ័យប្រហែលជាត្រឹម 70% ដែរបើបន់នឹងគ្រឿងអេឡិចត្រូនិកយើងមិនអាចនិយាយថាខ្ញុំនឹងជួសជុលបាន 100% ទេណានេះគឺជាភេកខ្ញុំអញ្ចឹងបងប្អូនចូលទៅណៃភេកមួយទៅហើយ share ភេកខ្ញុំនឹងមួយទៅនឹងទទួលបានឱកាសរៀនក្នុងថ្ងៃទៀតៗខ្ញុំតែងតែ poster ជាប្រចាំដោយសារអីភេកកណ្ដាលយើងអត់សូវ post ទេគឺអត់សូវទទួលបានការ reach ច្រើនទេហើយអញ្ចឹងសម្រាប់បងប្អូនដែលខ្វះខាតអាចចូលទៅមើលហើយចូលទៅ share page ឬក៏ share video មេរៀនខ្ញុំទៅខ្ញុំហើយសុំមកខ្ញុំណាគឺខ្ញុំឲ្យហើយក្នុងថ្ងៃណាមួយដែលស័ក្តិសមណាវាមិនមែនសុំរៀនមកចេះខ្ញុំជួយគ្រូមករៀលទេវាអាចទៅអញ្ចឹងការទេព្រោះកុំឲ្យកាត់ទូរស័ព្ទឲ្យយើងប្រើមួយថ្ងៃអស់យ៉ាងតិចណាក៏3រៀលដែរអញ្ចឹងណាចាំរៀនជំនាញចំណេះហ្នឹងគឺចាំឯងហើយចាំខ្ញុំចូលទៅក្នុង Telegram ដើម្បីឲ្យបងប្អូនថារៀននេះគឺជាថ្នាក់រៀនក្នុងនេះគឺមានមេរៀនក៏ដូចជាបានផ្ដល់ឲ្យសិស្សគាត់មកអនុវត្តនៅកន្លែងថាសិននេះគឺសិស្សតែចិត្តសិស្សផ្លូវការ28នេះគឺអាចចេញចូលកន្លែងគ្រូបានស្រីឬសិស្សតែពួកគាត់សិស្សតែសិស្សចាស់ហើយនិងសិស្សថ្មីប៉ុន្តែសិស្សតែសិស្សដែលគ្រូផ្ដល់ឱកាសឲ្យពិសេសអាចមកកន្លែងគ្រូបានដោយយកការងារមកធ្វើផងហើយសុំក្រាក់សុំការងារគ្រូធ្វើវាបើសិនការងារគ្រូមានច្រើនចឹងការងារដែលតាមមកមកគ្រូឲ្យសិស្សធ្វើហើយអញ្ចឹងនៅក្នុងនេះគឺជាក្រុមមួយហើយតកតនៅមេរៀនគឺសិស្សនឹងទទួលបានបែបនេះនេះគឺសិស្សនៅខេត្តដូចជាព្រះវិហារដឹងគឺពេញបាត់ហើយបាត់កវីច្រើនគឺគាត់កំពុងធ្វើបទសិក្សាអញ្ចឹងតែអញ្ចឹងគ្រូប្រាប់គាត់បណ្ដាបណ្ដាទៅឥឡូវនេះឃើញគាត់បានផលហើយប៉ុន្តែដោយសារតែគាត់វេច្រើនអញ្ចឹងភ្លេចច្រើនណាសិស្សខ្ញុំសិស្សវេច្រើនភ្លេចច្រើនតែក៏គាត់ធ្វើបានដោយសារគាត់ប្រឹងមែនទែនបើថាបើជាប់សួរគ្រូឲ្យសួរមួយថ្ងៃចុះ50សំណួរអីនោះសួរតែពីព្រឹកទល់ល្ងាចអីហ្នឹងណាគាត់ប្រកែងសួរអញ្ចឹងទៅគាត់ចាំគាត់ដោយសារគាត់ចង់ចេះលឿនអញ្ចឹងនេះគឺជាមេរៀនណាមេរៀននេះគឺដំបូងខ្ញុំចង់ជាផងដែរថាដំបូងសិស្សរបស់ខ្ញុំនេះគាត់អត់ចេះសោះតែម្ដងប៉ុន្តែដល់ពេលគាត់រៀនពីកម្រិតដំបូងចេះវាស់គ្រឿងចេះវាស់អីហើយខ្ញុំឲ្យគាត់ធ្វើការងារធំធំគាត់ចូលធ្វើតែម្ដងអញ្ចឹងឃើញថាគាត់ធ្វើបានជោគជ័យច្រើនណាជោគជ័យច្រើនប៉ុន្តែជោគជ័យច្រើនប៉ុណ្ណេះក៏មិនទាន់អស់ចិត្តដែរដោយសារការប្រកបរបររស់ស៊ីមិនមែនធ្វើតែមួយមុខទេគឺធ្វើច្រើនមុខអញ្ចឹងជួបអីធ្វើនឹងហើយក៏មានបរាជ័យមានជោគជ័យដែរអញ្ចឹងណាអញ្ចឹងបងប្អូនអាចរៀនតាមរយៈមេរៀនដូចខ្ញុំបរៀនគាត់ក៏ដូចជាដូចខ្ញុំបរៀនសិស្សទូទៅចឹងដែរនេះណានេះសិស្សសិស្សរបស់ខ្ញុំគាត់មកវត្តហើយនឹងគាត់សួរអីផ្សេងៗនៅថ្ងៃសាធិទឹកអរគុណពួកគ្នា